Ah, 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 Presoria, Presoria. Sombrun pek ngai na. Ko kan ta ton tiep teu hai. ណាអាមៀងម្ដាយអើយលះហើយសំអ្នកអើយហើយមើលផ្លូវអើយម្ដាយអើយសពថ្ងៃយេម្ដាយបងប្អូនមកផលលើធ្លាប់ខើណោមតាមកទៀតអរវីដេអូថតខុសទាំងស្អាតស្អាតទៅគួរឲ្យស្រឡាញ់ជ្រៅជ្រៅមិនខើញយេបត្រីនឹងបត់ត្រាម្ដាយក្រនរសាយេតិចទួចណែបងមកខោចូលទៅបានទៅមកញ៉ាំទៅមកអត់បាក់អីអត់បាក់អីមកបាក់ទេខ្ញុំកូនទៅមិនបាក់គ្មានទៅណាទៅក្រៅក្រៅអូសំចោះតើយាយច្រើនទៅគ្មានច្រើនណាខ្ញុំមិនទៅមកម៉ែជឿទេម៉ាំម៉ាំម៉ាំខោទៅអូនគឺជាអ្នកត្រង់ទៅតែកតខ្ញុំបត់វីដេអូណា